ពួកប៉ាឈីមីយើងខ្ញុំនេះពួកបានពន្លឺថ្ងៃជួយយើងពួកប៉ាឈីមីយើងខ្ញុំនេះពួកមានពន្លឺថ្ងៃជួយយើងពួកប៉ាជីមីយើងខ្ញុំនេះពួកបានពន្លឺថ្ងៃជួយយើងពួកប៉ាជីមីយើងខ្ញុំនេះពួកមានពន្លឺថ្ងៃជួយយើងពួកប៉ាជីមីយើងខ្ញុំនេះពួកធ្លាប់មានបេតក្រេឌីតពួកប៉ាជីមីយើងខ្ញុំនេះពួកធ្លាប់មានភួក្រេឌីតណាពួកប៉ាជីមីយើងខ្ញុំនេះពួកមានការព្យួរឈ្មោះចូលបញ្ជីខ្មៅព្យួរឈ្មោះខូចឈ្មោះញ៉ានៅក្នុងប្រទេសកាណាដាណាពួកយើងខ្ញុំនេះពួកអាយ៉ាប់ពួកមនុស្សប្រភេទទី4ពួកអាយ៉ាប់សូមអរគុណហើយសូមជម្រាបលា